ទៅកោះកងទៅកោះកងដែរដាក់លេងស្ពានស្គមស្កាយសាងជប់នេះសាយដែនសមុទ្រល្អបំផុតនាំចិត្តចង់ខានខេត្តកោះកុងមើលទេសភាពល្អគ្មានប្រៀបស្រស់ទោះក្រៅក្នុងសម្រស់កោះកុងប្រៀបបានអានងនារីខ្មែរពីមក្រសោបក្រសាស្រងស្រោបក្លិនសមុទ្របរិសុទ្ធបំផុតខ្យល់បងភ្លៀងកក់ខែដើមកោងកាំងស្រងใบតងស្រកខ្ចីមេត្រីស្នេហ៍ឆ្នេរខ្សាច់រិនតែទាំងខ្សែនេត្រាពីមក្រសោបអើយនិងហើយសំណាមានកងកាងច្រងច្រាំពេញឡាងចលសារីត្រីជ្រឹងនឹងគូស្នេហាហើយខ្ញុកញ៉ាហង្សាអនុស្សាវរីយ៍មើលនកចងដោយក្រងផ្សាជាប់អោបត្រនំទាំងតូចធំពុំបាញ់ជ្រៀតមិនឃ្លាតឈ្មោះញីអំពើអំពេជ្រេជ្រាត្រីក្តីរមនីតែនទីទេសចរដូចសួរលោកីស្គមស្កាយសាងភ្ជាប់នេះសាយដែនសមុទ្រល្អបំផុតនាំចិត្តចង់ខានខេត្តកោះកុងមើលទេសភាពល្អគ្មានប្រៀបស្រស់ទោះក្រៅក្នុងសម្រស់កោះកុងប្រៀបបានអានងនារីខ្មែរពីមក្រសោបក្រសាស្រងស្រោបក្លិនសមុទ្របរិសុទ្ធបំផុតខ្យល់បងភ្លៀងកក់ខែដើមកោងកាំងស្រងใบតងស្រកខ្ចីមេត្រីស្នេហ៍ឆ្នេរខ្សាច់រិនតែទាំងខ្សែនេត្រាពីមក្រសោបអើយនិងហើយសំណានមានកោងកាងច្រងច្រាងពេញឡាងចលសារីត្រីជ្រឹងនឹងគូស្នេហាហើយខ្ញើខ្ញាហង្សាអនុស្សាវរីយ៍មើលនកចងដោយក្រងផ្សាជាប់អោបត្រនំទាំងតូចធំទុំបាញ់ជ្រៀតមិនឃ្លាតឈ្មោះញីអំពើអំពេជ្រេជ្រាត្រីក្តីរមនីតែនទីទេសចរដូចសួរលោកីតែនទីទេសចរដូចសួរលោកីជំរាបលាអ្នកទាំងអស់គ្នាអរគុណចំពោះការតាមដានទស្សនានៅវីដេអូឃ្លីបដែលពួកខ្ញុំបានចុះកម្មសិក្សាថ្ងៃហ្នឹងអូខេជួបគ្នាពេលក្រោយនៅកន្លែងថ្មីបាយបាយ